Thư nươn vươn người thươn than su snái sầm rậpមនុស្សជាទីស្រឡាញ់តែអ្នកបានស្ដាប់បទចម្រៀងដែលជនជាតិវៀតណាមច្រៀងចម្រៀងនេះដែលល្បីនៅក្នុង TikTok ហើយនៅឥឡូវយើងមកមើលទៅលើរឿងរ៉ាវបទហ្នឹងគេមាននិយមន័យថាម៉េចគេនិយាយរៀបរាប់ពីអីហើយវាប្រតិមួយវប្បធម៌ខ្មែរគេខ្លះអញ្ចឹងសម្រាប់បទវៀតណាមប៉ុន្តែយកកម្ពុជាមកធ្វើជាបរិបទទោះជាតារាចម្រៀងជនជាតិវៀតណាមនិងបទចម្រៀងជាភាសាវៀតណាមច្រៀងដោយភាសាវៀតណាមក៏ដោយប៉ុន្តែ MV ប្រើបរិយាកាសស្ថាបកម្មហើយសម្លៀកបំពាក់និងរូបភាពដែលមានជាអត្តសញ្ញាណរបស់ខ្មែរយើងដើម្បីបង្កើតពិភពរឿងនៅក្នុង MV មួយនេះវាធ្វើឲ្យអ្នកមើលមានអារម្មណ៍ថារឿងស្នេហានេះកំពុងតែកើតឡើងនៅក្នុងដែនដីនិងវប្បធម៌ដែលមានប្រវត្តិសាស្ត្រខ្មែរវប្បធម៌ខ្មែរជាផ្នែកមួយនៃ story នៅក្នុង MV មួយនេះការប្រើរូបភាពបែបភាសាខ្មែរមិនមែនគ្រាន់តែជាការដាក់សម្រាប់ឲ្យស្អាតវាទេវាអាចតំណាងឲ្យប្រាសាទស្ថាបត្យកម្មខ្មែរវប្បធម៌ប្រវត្តិសាស្ត្រនិងអរិយធម៌របស់ខ្មែរយើងតែសភាពជនបទជីវិតសាមញ្ញនិងភាពស្ងប់ស្ងាត់សម្លៀកបំពាក់និងការតុបតែងអត្តសញ្ញាណរបស់វប្បធម៌រូបភាពបែបប្រពៃណីភាពចងភ្ជាប់រវាងអតីតកាលនិងជីវិតសាមញ្ញហើយវាសំជាមួយនឹងចំណងជើងរបស់យើងឋានសួគ៌ស្នេហ៍សម្រាប់មនុស្សជាទីស្រឡាញ់ដែលបទនឹងនិយាយពីមិនចាំបាច់មានឋានសួគ៌នៅក្នុងរឿងព្រេងទេវាក៏អាចជាកន្លែងដែលមានអនុស្សាវរីយ៍និងមនុស្សជាទីស្រឡាញ់ដែរហើយអ្វីបានវាធ្វើឲ្យខ្មែរយើងមានអារម្មណ៍ថានេះគឺជាបទរបស់យើងព្រោះវប្បធម៌ខ្មែរមានសញ្ញាដែលមើលឃើញបានយ៉ាងច្បាស់នៅក្នុងសិល្បៈដូចជាប្រាសាទសិល្បៈចម្លាក់របាំសម្លៀកបំពាក់និងការរចនាដូច្នេះពេល MV វៀតណាមយកធាតុផ្សំទាំងអស់នោះយកមកប្រើអ្នកមើលដែលជាជនជាតិខ្មែរមានអារម្មណ៍ថាបទជាភាសាវៀតណាមប៉ុន្តែរូបភាពដែលយើងកំពុងមើលគឺជាក្លិនរបស់អត្តសញ្ញាណរបស់ខ្មែរទៅវិញហើយនេះគឺជាចំណុចដែលធ្វើឲ្យ MV មានភាពពិសេសវាបង្កើតបានជាការភ្ជាប់រវាងតន្ត្រីវៀតណាមនិងបរិយាកាសវប្បធម៌ខ្មែររបស់យើងហើយបើបងប្អូនចង់វិភាគទៅលើ MV នេះវប្បធម៌ខ្មែរអ្វីខ្លះមកបង្ហាញហើយប្រៀបធៀបជាមួយនឹងវប្បធម៌វៀតណាមដើម្បីមើលថាស៊ីននីមួយៗហ្នឹងវាមានអត្ថន័យនិងខ្លឹមសារអ្វីខ្លះទៀតចឹងបើយើងពីអត្ថន័យសំខាន់នៃបទនឹងដែលតារាចម្រៀងខាងវៀតណាមនឹងច្រៀងគឺផ្ដោតទៅលើផ្នត់គំនិតដែលឋានសួគ៌ស្នេហ៍មិនចាំបាច់មានកន្លែងដ៏ស្រស់ស្អាតណាមួយទេសម្រាប់មនុស្សម្នាក់ឋានសួគ៌អាចគឺជាកន្លែងធម្មតាដែលមានមនុស្សយើងស្រឡាញ់និងមានមនុស្សដែលយើងអាចផ្សារភ្ជាប់ទំនាក់ទំនងរវាងគ្នានឹងគ្នាបានហើយ MV នេះបង្ហាញពីអារម្មណ៍បែបស្នេហាបូកអនុស្សាវរីយ៍បូកការនឹករលឹកវាធ្វើឲ្យយើងគិតថាពេលដែលមានមនុស្សសំខាន់នៅក្បែរទោះបីជាជីវិតរបស់យើងនៅទីកន្លែងធម្មតាក៏មានអារម្មណ៍ដូចជារស់នៅក្នុងឋានសួគ៌ដែរប៉ុន្តែអ្វីដែលធ្វើឲ្យបទនេះមានអារម្មណ៍យ៉ាងជ្រាលជ្រៅគឺការយល់ថាពេលវេលានិងមនុស្សដែលយើងស្រឡាញ់មិនអាចរក្សាទុកជារៀងរហូតនោះទេដូច្នេះអនុស្សាវរីយ៍ដែលយើងធ្លាប់មានជាមួយនឹងគ្នាคล้ายទៅជារបស់ដែលមានតម្លៃបំផុតក្នុងការចងចាំមីសេកដែល MV នេះចង់ប្រាប់ឋានសួគ៌ស្នេហ៍មិនមែនជាកន្លែងទេឋានសួគ៌គឺជាពេលដែលយើងនៅជាមួយមនុស្សដែលយើងស្រឡាញ់វាក៏អាចបកស្រាយបានថាស្នេហាពិតមិនមែនត្រឹមតែការនៅជាមួយគ្នានៅថ្ងៃនេះទេប៉ុន្តែគឺជាអនុស្សាវរីយ៍ដែលសេសសល់ក្នុងចិត្តនោះពេលដែលកន្លងផុតទៅក៏ដោយបទនេះផងដែរក៏និយាយពីអារម្មណ៍មនុស្សដែលយើងស្រឡាញ់គឺជាអ្វីដែលធ្វើឲ្យកន្លែងធម្មតាមួយខ្លាចទៅជាឋានសួគ៌មិនថាជីវិតមានភាពសាមញ្ញឬមានការលំបាកប៉ុណ្ណាប្រសិនបើមានមនុស្សដែលយើងស្រឡាញ់នៅក្បែរក៏មានអារម្មណ៍ថាសុខសុភមង្គលមិនមែនស្នេហាដែលមានតែរ៉ូមែនទិកនោះទេអត្ថន័យរបស់បទនេះអាចមើលឃើញយ៉ាងជ្រាលជ្រៅរវាងស្នេហាគូស្នេហ៍វានិយាយអំពីឋានសួគ៌ដែលមានន័យថាមនុស្សដែលយើងស្រឡាញ់គឺជាមនុស្សជាទីស្រឡាញ់របស់យើងដូច្នេះវាភ្ជាប់ទៅនឹងគូស្នេហ៍គ្រួសារមនុស្សដែលយើងស្រឡាញ់និងមានតម្លៃនៅក្នុងជីវិតផ្ទះ
និងទីកន្លែងដែលមានអនុស្សាវរីយ៍ពេលវេលាដ៏សាមញ្ញក៏យើងធ្លាប់មានជាមួយមនុស្សសំខាន់ចំណុចដែលគួរចាប់អារម្មណ៍បទនេះធ្វើឲ្យយើងគិតថាសុភមង្គលមិនមែនស្ថិតនៅកន្លែងណាមួយនោះទេប៉ុន្តែស្ថិតនៅថាយើងនៅជាមួយអ្នកណាឧទាហរណ៍ថាកន្លែងមួយអាចមើលទៅធម្មតាសម្រាប់អ្នកដទៃប៉ុន្តែបើកន្លែងនោះគឺជាអនុស្សាវរីយ៍ជាមួយមនុស្សដែលយើងស្រឡាញ់វាខ្លាចទៅជាកន្លែងពិសេសបំផុតសម្រាប់យើងហើយមានអារម្មណ៍ថានឹកនិងបាត់បង់អត្ថន័យមួយទៀតដែលអាចទាញចេញពីបទនេះគឺការឲ្យតម្លៃលើពេលវេលាដែលមានជាមួយនឹងមនុស្សជាទីស្រឡាញ់ព្រោះយើងមិនដឹងថាថ្ងៃណាមួយមនុស្សនោះនឹងនៅជាមួយយើងឬអនុស្សាវរីយ៍នោះនឹងក្លាយទៅជាអតីតកាលនោះទេហេតុនេះហើយបទនេះមានអារម្មណ៍ទាំងកក់ក្ដៅបុកស្រស់ស្អាតបុកនឹករលឹកបុកសោកសៅបន្តិចបទសង្ខេបជាប្រយោគតែមួយឋានសួគ៌មិនមែនជាកន្លែងដ៏ស្រស់ស្អាតបំផុតទេវាគឺជាពេលវេលាដែលយើងនៅជាមួយមនុស្សដែលយើងស្រឡាញ់បំផុត